sangare ne dal koh kong ដំណើរបន្តដំណើរបន្តដែនដីសុវណ្ណមិត្ត
្មោះសទៅចេះស្មោះសកាំងឯកបបរុំអសង្គមនេះទេជីអេអស្មោះកាលេជីគិតទៅនៅតែយកតែឯងជួយកាក់វិញនឹងកាច់ឆ្នៃប្រាប់ពីបរិយានឹងសម័យបង្កើតស្នាដៃបាត់ថ្មីពេលថ្មីគឺសម្រាប់ផ្នែកជាសាខាមរៈនៅក្នុងប្រទេសនៅលើលោកានឹងសាក់ដល់ទីឲ្យគេនឹងថានឹងថាម៉េចមិនធម្មតាលុយណាណាអស់ចាមានប្រាជ្ញាមានកំណត់គិតមួយធ្វើមួយចឹងសុំលើស្ទួយជួយជ្រៀងរកគ្នាពេលដែលបាត់ខ្លួនគ្រប់ទីកន្លែងលោកអានសាក់ដល់ទីឲ្យគេនឹងថាថាម៉េចថាម៉េចម៉ាយើងមិនធម្មតា